is adjective. No, to raise It's not. is noun. មនុស្សតាOh, sorry. មនុស្សជា noun តាលោកអ្នកមនុស្សជា noun តាតាមិនមែនជាគុណនាមទេ tourist ខាងមុខវាគឺច្បាស់ជាគុណនាមហើយគឺអីគេ Japan Japanese លោកអ្នកត្រូវចាំណាយើងបានរៀនហើយយើងបានរៀនហើយ Japanese អាចដើរតួជា noun ផងបើសិនជាយើងនិយាយអំពីសញ្ជាតិប៉ុន្តែបើយើងនិយាយអំពីនៃជនជាតិឬក៏នៃសញ្ជាតិ Japanese ដើរតួជាគុណនាមមានចាំមានរៀនលើកមុនណាចលិពី Number 2 National International International correct Number 3 Right, okay. Number 4. Good. Number 5. Okay. Nice. Number 6. All right, dangerous. Number 7. Big, okay. Cheap, okay, not very, very the adverb. អញ្ចឹងនៅក្នុងចំណុចនេះយើងអាចកត់សម្គាល់បានថាគុណនាមគឺវាឈរនៅខាងមុខនាមហើយគុណនាមខ្លួនឯងក៏អាចឈរតែឯងបានដែរក្នុងករណីដែលវាឈរបន្ទាប់ពី verb to be ហើយគុណនាមខ្លួនឯងនេះក៏អាចឈរបានដែរបន្ទាប់ពី adverb ដូចជាពាក្យ very ឬក៏ quite យើងមើលចំណុច B គេឲ្យយើងដាក់ word in the right order គេឲ្យយើងដាក់ពាក្យ in the right order មានថាតាមលំដាប់លំដោយអញ្ចឹងយើងមានលេខ1រហូតដល់លេខ8 volunteer លេខ1ដែលណាគេស្ម័គ្រចិត្តអូខេទុកពេល1នាទីសិនចុះ all right 1 minute ណាលោកអ្នក1 minute ចាំខ្ញុំហៅឈ្មោះឲ្យប្រាប់ខ្ញុំចុះIs a day very hot. It's young, eh? It's a day very hot. Young man. Yes, sir. Mean now, eh? Like that now. Mà chú nó mean now, eh? Mean teacher. Now, mean that now. Day មែនទេបើសិនជា day នឹងជា noun យើងមិនអាចដាក់ noun នៅខាងមុខគុណនាមបានទេអញ្ចឹងវាត្រូវនៅឈរខាងក្រោយគុណនាមគឺ like នេះ it's a very hot day តោះអ្នកលេខ2 is your Australian teacher Is your Australian teacher right? Is your Australian teacher Hello, teacher? Yes, please.
I cannot hear you. Can you hear me, guy? Yes, now here. Now here. Okay, okay. តោះនេះដាក់នេះដាក់អូខេបាយមកសេវាតោះយើងចាប់ដើមអឹមចម្លើយនេះត្រឹមត្រូវទេ Is your Australian teacher? No. ចម្លើយត្រឹមត្រូវអីគេ? Is your Australian? Okay, is your teacher Australian? គេចង់សួរថាតើគ្រូរបស់អ្នកជាជនជាតិអូស្ត្រាលីឬណា Is your teacher Australian? នៅណាគេលេខ3 Hey teacher. Okay, លេខ3That is Canberra. That is a very fast car like this. That's a very fast car. Number 4. It's a bad idea. It's a bad idea. Okay, correct. Number 5. Ah, you are a good student. Okay, correct. Number 6. English is quite easy. Number 7. My brother is very strong. Number 8. This what is an expensive. ត្រូវទេយើងដាក់អាទិខលនៅខាងមុខគុណនាមត្រូវទេត្រូវហ៎បើអត់មានបើដាក់បើអត់មានអាទិខលអញ្ចឹងបើជាអាចត្រូវ This watch is expensive ប៉ុន្តែបើមាន and មកអាទិខលដូច្នេះយើងដាក់ and នៅខាងមុខអីគេលោកនេះដាក់នៅខាងមុខ watch មែនណាខាងមុខនាមមែនណា and ហើយចុះដាក់អញ្ចឹងចុះ expensive ដាក់ណាវិញដាក់មុខអូដាក់មុខ and ទៀតដាក់មុខអីគេ This is an expensive watch ដាក់អញ្ចឹងត្រូវលោកអ្នកមើលមើលត្រូវទេប៉ុណ្ណាโอเคจัง this is an expensive watch alright จังลูกเนี่ยนี่คือจะจําลายตามตรึឥឡូវយើងចាប់ដើមបន្តទៅមេរៀនយើងវិញទៀតកុំឲ្យយើងខាត់ fail យូកាតោះ continue what are you going to do next you are going to learn about pronunciation កាបញ្ចេញសំឡេងចំណែកក្នុងមេរៀននេះលោកអ្នកអង្គសិក្សាតាក់ទងជាមួយនឹង long and short vowel sounds សំឡេងវែងហើយនឹងសំឡេងខ្លីរបស់ស្រៈណាសំឡេងស្រៈវែងនិងសំឡេងស្រៈខ្លី long and short vowel សំឡេងស្រៈខ្លីនិងស្រៈវែង vowel sounds in English are long or short long sounds have ចុច2 and in the phonetic symbols example like thisចឹងគេថាសំឡេងស្រៈនៅក្នុងភាសាអង់គ្លេសដែលវាមានសំឡេងនេះវាមានសំឡេងវែងហើយនិងសំឡេងខ្លី
ចំពោះសំឡេងវែងលោកអ្នកក៏សម្គាល់ណានៅពេលដែលវាជាសំឡេងវែងគេតែងតែមានសញ្ញាចុច2នៅខាងមុខនេះគឺបញ្ជាក់ថាវាជាប្រភេទសំឡេងដែលយើងប្រើទៅរៀងវែងហើយដូចជាអក្សរ A ចុច2អញ្ចឹងយើងអានទៅជា A រៀងវែងណា A វែងឥឡូវលោកអ្នកមើលសំឡេងទាំងអស់នេះហើយសាកទស្សន៍ទាយមើលតើតាសំឡេងទាំងអស់នេះវាមានសំឡេងអ្វីខ្លះដែលលោកអ្នកធ្លាប់រៀនពីមុនមកឥឡូវខ្ញុំឲ្យលោកអ្នកអានលោមើលសិនត្រូវខកកមាគិតចាំយើងស្ដាប់បានយើងដឹងអានេះអានថាម៉េចអ៊ីអេចានេះអ៊ីចានេះអេចានេះអាចានេះអអចានេះអូវែងចានេះវែងទីខ្លីខ្លីខ្លីអានថាម៉េចអូហើយចានេះអូតោះឥឡូវសូមស្ដាប់ទាំងអស់គ្នា64 fish e tree e cat a car a clock o horse o bull boot boo អូខេតោះលោកអ្នកឥឡូវលោកអ្នកស្ដាប់មើលទាំងអស់គ្នាណាគេឲ្យយើង match an adjective from circle A with an adjective from circle B with the same vowel sound and write them in the chart អញ្ចឹងគេឲ្យយើងភ្ជាប់គុណនាមនៅក្នុងរង្វង់ A ជាមួយនឹងគុណនាមនៅក្នុងរង្វង់ B ជាមួយនឹងសំឡេងដែលវាមានសូរដូចគ្នាហើយដាក់វាទៅក្នុងបន្លោះឆាតខាងលើអញ្ចឹងដូចជាមានពាក្យថា A blue ចានេះមួយណាត្រូវគ្នាមួយវា new មែនទេអញ្ចឹងបើសិនជា blue ហើយនឹង new នឹងត្រូវគ្នាលោកអ្នកយកមកដាក់នៅកន្លែងប្លោះប្លោះ u មកនេះដូចជាគេ blue ហើយនឹង new តោះណាលោកអ្នក got it okay got it now let's do it 1 minute Okay, let's listen to the audio and check your answer. យើងលោកអ្នកស្ដាប់មើលតើតើលោកអ្នកធ្វើបានត្រឹមត្រូវអត់ All right, check it out. 1.65 1.65 Fish Rich Big Fish and Rich. And rich, okay, rich and big. Big. Rich and big. B. Easy. Cheap. So this one is easy and cheap.
cat. Black. Bad. Number three, a. Black. Black. And. Bad. And bad. Black and bad. Number, sorry, one more. Car. Fast. Far. Fast. And far. Fast and far. Clock. Hot. Wrong. Hot. Wrong. Wrong. Okay, hot and wrong. Hot and wrong. Horse. Small. Short. Small and short. Small and short. Bull. Fool. Good. Okay, the last one is full and good. Okay guys, so these are correct answer from the listening. យើងនឹងគីចម្លើយដែលត្រឹមត្រូវតាក់ទងជាមួយនៅផ្នែកស្ដាប់ស្ដីអំពី long and short vowels សំឡេងរបស់ស្រៈវែងនិងស្រៈស្រៈខ្លីឥឡូវយើងបន្តមួយទៀតតាក់ទងជាមួយនឹងផ្នែកនេះវិញម្ដង adjectives rest in pair in this minutes make sure be there now with the same word I'm using អានេះគេឲ្យយើងធ្វើវាទៅជានាមមួយដែលយើងប្រើប្រាស់ជាមួយនឹង article a ឬ article and បូកជាមួយនឹងគុណនាមហើយនឹង noun ដោយសារតែយើងអត់នៅក្នុងឋានៈអញ្ចឹងវាពិបាកបន្តិចខ្ញុំចង់ឲ្យលោកអ្នកគិតបន្តិចហើយខ្ញុំនឹងហៅលោកអ្នកឲ្យបំពេញអានឹងខ្ញុំវិញអញ្ចឹងលោកអ្នកយកគុណនាមនៅក្នុងវងហាងឆ្វេងបូកជាមួយនឹង noun នៅខាងស្ដាំហើយលោកអ្នកប្រើជាមួយនឹង article មួយផងអឬមួយក៏ and អញ្ចឹងលោកអ្នកមើលបន្តិចទៅហើយលោកអ្នកគិតថានាមណាដែលយើងអាចប្រើជាមួយគុណនាមណាមួយតាតោះឲ្យសូមចំណាយពេលមួយនាទីសិនហើយចាប់ដើមសរសេរមើលតើបើលោកអ្នកអាចសរសេរបានប្រមាណពាក្យโอเคអញ្ចឹងម្ដងទៀត verb fresh គឺជា verb បូកជាមួយនឹង noun គេឲ្យឈ្មោះវាថាជា verb fresh ហើយ verb fresh នោះលោកអ្នកអាចឧទាហរណ៍មើលដូចជា eat បូកជាមួយនឹង rice eat ជា verb write ជា noun ចឹង eat rice មានន័យថាញ៉ាំបាយអញ្ចឹងនៅក្នុងនេះគេឲ្យលោកអ្នកភ្ជាប់រូបភាពហើយប្រើប្រាស់កិរិយាសព្ទជាមួយនឹងរូបភាពនេះដូចជាពាក្យថា live you probably to live in a flat ចឹង number 1 has been done for youចឹងលេខ1គេធ្វើឲ្យលោកអ្នកហើយចឹងអ្នកបន្តធ្វើនៅផ្នែកដតៃទៀតណាពីលេខ2រហូតដល់លេខ21អូខេអូខេ so let's listen and check your answer all together cook dinner 14Do homework. Do housework. 20. Do exercise. 17. Drink mineral water. 18. Eat fast food. 9. Wait. Go to the cinema.
3, 14. 2, 19. Cook dinner. 14. Do homework. Do housework. 20. Do exercise. 17. Drink. 20. Do exercise. ជប់ច្រឡំគ្នាច្រឡំនេះលោកអ្នកmineral water 18 eat fast food 9 go to the cinema 3 have children 8 like animals 11Listen to music. 1. Live in a flat. 12. Play tennis. 15. Play the guitar. 7. Read a newspaper. 16. Say sorry. 5. Speak German. 4.Study economics. 13. Take an umbrella. 6. Want a new car. 10. Watch TV. 21. Wear glasses. 2. Work in an office. Okay, តែនេះគឺជា verb phrase ដែលយើងមានឃើញកិរិយាសព្ទនៅក្នុងពាក្យនេះដូចជា cook ដូចជា do ដូចជា drink ដូចជា eat ហ្នឹងគឺសុទ្ធតែជាកិរិយាសព្ទហើយយើងបូកជាមួយនឹង noun មួយឬមួយក៏ phrase នៅក្នុងផ្នែករបស់វាឥឡូវលោកអ្នកមើលការកត់សម្គាល់រវាងពាក្យថា work បន្តិចតើតើវាមានខុសប្លែកនេះយ៉ាងម៉េច work has two meanings ពាក្យថា work មានអត្ថន័យចំនួន2She works in a museum as her job. អញ្ចឹងនាងធ្វើការនៅក្នុងសារមន្ទីរអញ្ចឹង works like នេះមានន័យថាជាការងាររបស់នាងណា it's her job. The phone doesn't work. អញ្ចឹងមានន័យថា it's broken. ចុង work like នេះវាមានន័យថាខូចអញ្ចឹងពាក្យថា work ដំណើរការដល់ពេល doesn't ទៅជាខូចអញ្ចឹង work មួយគឺមានន័យថាធ្វើការ work ទី2មានន័យថាដំណើរការណាជាគ្រឿងម៉ាស៊ីន have or eat have and eat ខុសគ្នាមែនណា Have can be used with both food and drink and is common with meals. ចង្កថា have នេះត្រូវបានគេប្រើប្រាស់ជាមួយទាំងអាហារទាំងភេសជ្ជៈហើយជាទូទៅវាប្រើជាមួយនឹងអាហារណា have meal ប្រើជាមួយអាហារយើងប្រើភេសជ្ជៈក៏បានដែរឧទាហរណ៍ have a sandwich have a coffee ឬក៏ have lunch. Eat can only be used with food.បើយើងញ៉ាំយើងញ៉ាំប្រើបានតែជាមួយនឹងអាហារទេដូចជាឧទាហរណ៍ eat fast food ញ៉ាំអាហារដែលឆ្អិនស្រាប់អញ្ចឹងលោកអ្នកពាក្យខ្មែរយើងក៏មានដែរពេលណាយើងប្រើជាមួយនឹងប្រភេទនេះដូចជាពាក្យថាហូបប្រើបានទាំងពីរមែនទេហូបទឹកក៏បានឬក៏យើងប្រើថាហូបបាយអ្នកមានពាក្យអញ្ចឹងហូបទឹកក៏បានហូបបាយក៏បានដែរ
ហើយយើងបើសិនណាបើយើងស៊ីស៊ីប្រើមួយអីលោកអ្នកស៊ីបាយបាទងាយសមាញ់ងាយយល់ស៊ីបាយលោកអ្នកស៊ីទឹកបានទេអត់បានទេអញ្ចឹងន័យរបស់វាគឺមានន័យដូចនឹងឯងណាអញ្ចឹងខ្មែរយើងមានន័យច្រើនទៀតលើសពីនឹងដូចតាក់ទងជាមួយនឹងការស៊ីអញ្ចឹងមានស៊ីមានហូបមានទទួលទានមានពិសាមានឆាន់មានសោយបាទចុងក្រោយនោះបោះកណ្ដាលដើមទ្រូងក៏មានដែរពាក្យខ្មែរយើងអត់ទាស់ហើយស្ដាច់ពាក្យហើយយើងតែឥឡូវយើងចេះពាក្យច្រើនពេកមិនដឹងប្រើមួយណាលាយអង់គ្លេសដើម្បីឲ្យងាយយល់ចំពោះអ្នកដែលចេះអង់គ្លេសហើយងាយយល់ដែរឬក៏អាចនិយាយថានិយាយទៅឲ្យឡយកំពុងតែ viral ខ្លាំងណារឿងហ្នឹង Okay appearance យ៉ាងពាក្យថា appearance គឺសំដៅទៅលើរូបរាងខាងក្រៅរបស់យើងអ្វីដែលយើងអាចមើលឃើញដូចជាពាក្យថា I'm scum ណាដូចជាពាក្យថា ខ្មៅឬមួយក៏យើងអាចឃើញថាកម្ពស់ខ្ពស់ណា tall អីហ្នឹងទៅអញ្ចឹងលោកអ្នកមើលនៅក្នុងរូបភាពទាំង5នេះតើតារូបភាពណាមួយដែលវាត្រូវគ្នាជាមួយនឹងរូបភាពទី1ដល់លេខ5នេះអញ្ចឹងវាមានគូរបស់វាអញ្ចឹងលោកអ្នកអាចឆែកជាមួយបងប្អូនបានជាមួយខ្ញុំណាអញ្ចឹងទី1យើងឃើញតាក់ទងជាមួយនឹងថតហើយនឹងស្គមអញ្ចឹងថតនិងស្គមគឺភាសាអង់គ្លេសគឺ fat ហើយនឹង thin ទី2សក់ពណ៌ទាំងដៃនិងសក់ពណ៌ខ្មៅណាអញ្ចឹងតាក់ទងជាមួយនឹង blonde ហើយនឹង dark ចំណែកឯទី3គឺមានតាក់ទងជាមួយនឹងកូនក្មេងនិងមនុស្សចាស់អញ្ចឹងតាក់ទងជាមួយនឹង old ហើយជាមួយនឹងយ៉ាងចំណែកឯទី4យើងឃើញខ្ពស់ហើយនឹងទាបអញ្ចឹងខ្ពស់នឹងទាបគឺ tall ហើយនឹង short ចុងក្រោយគេទី5នោះគឺ beautiful ហើយនឹង ugly 1.67 2 blonde dark 5 beautiful ugly 1 fat thin 3 old young 4 tall short អញ្ចឹងនៅក្នុង adjective នេះផងដែរយើងមានប្រភេទគេហៅថា positive adjective គឺជាប្រភេទគុណនាមដែលវិជ្ជមានតាក់ទងជាមួយនឹងរូបរាងកាយណាគឺ appearance អញ្ចឹងនៅពេលដែលយើងប្រើជាមួយនឹង adjective ដែលល្អល្អបែបនេះយើងអាចប្រើបាននេះខ្លះ beautiful good looking pretty and attractive ដែលយើងប្រើថាតាក់ទាញ attractive នឹងគឺ can all be used for women គឺពាក្យនេះគេប្រើបានតែចំពោះស្ត្រីទេណាស្អាតមើលទៅល្អស្អាតស្អាតឬក៏តាក់ទាញហ្នឹងប្រើបានស្ត្រីប៉ុន្តែបរិយយើង but for men we only use good looking or attractive សម្រាប់បរិយយើងប្រើបានតែ good looking ឬមួយក៏ attractive ទេ